ថ្ងៃនេះគឺមករកសត្វភៀងដោយសារតែមានបងប្អូនយើងគឺគាត់កំងយូរហើយចឹងហើយគឺយើងអត់ទាន់បានដើររកឲ្យគាត់ទេដោយសារតែមូលហេតុនោះគឺទឹកវាចូលអញ្ចឹងប្រហែលប៉ុននេះគឺទឹកធំមែនទែនតែម្ដងចឹងហើយគឺយើងមិនអាចរកសត្វព្រៀងបានទេចឹងហើយខែនេះដែរគឺដល់ខែទឹកនាចវិញហើយចឹងក៏យើងមានពេលវេលានឹងរកសត្វព្រៀងឲ្យគាត់ដែរហើយសម្រាប់សត្វព្រៀងហ្នឹងគឺយើងរកមិនងាយបានទេដោយសារតែឥឡូវគឺអត់សូវសម្បូរដូចមុនទេគឺមានបងប្អូនគាត់រកច្រើនមែនទែនតែម្ដងចឹងហើយគឺយើងមិនសូវរកបានទេបាទសួស្តីបងប្អូនទាំងអស់គ្នាផងដែរថ្ងៃនេះដែរគឺមកកាន់វីដេអូខ្ញុំទៀតហើយបាទហើយសម្រាប់ថ្ងៃនេះគឺដើររុកព្រៃកងកាងទៀតហើយដើម្បីដើររកសត្វភៀងមកដែរហើយសត្វភៀងនេះគឺយើងមិនមែនចិត្តតែរកទេចឹងហើយបងប្អូនដឹងស្រាប់ហើយគឺតម្រាំតែរកបានមកគល់មកគល់ហើយយើងនៅកាប់យកវាចេញទៀតចឹងហើយគឺពិបាកមែនតើតែម្ដងសម្រាប់ខ្ញុំគឺពិបាកខ្លាំងចឹងហើយគឺបងប្អូនដែលគាត់កំងគាត់ថាថ្លៃគាត់ថាចេះចឹងហើយបងប្អូនមើលវីដេអូនេះទៅដឹងហើយតម្រាំតែរកបានជូនបងប្អូនហើយតម្រាំតែកាប់បានជូនបងប្អូនទៀតគឺមិនងាយស្រួលទេចឹងហើយនៅក្នុងដើមឈើគឺបងប្អូននឹងស្រាប់ហើយដើមឈើដូចដើមកងកាងដូចដើមរាំងសមុទ្រអីហ្នឹងចឹងហើយគឺវានៅក្នុងដើមឈើហ្នឹងមែនប៉ុន្តែបងប្អូនអរគ្នាគឺយើងអត់មានអាណាឬក៏ឧបករណ៍ម៉ាស៊ីនអាឈើម៉ាស៊ីនអីទេចេះគឺយើងអត់មានទេចឹងហើយមានតែយើងកាប់ថៅចឹងហើយគឺយើងត្រូវប្រើកម្លាំងច្រើនមែនទែនតែម្ដងហើយបងប្អូននឹងស្រាប់ហើយឈើយើងមិនមែនចេះតែកាប់ទេចឹងហើយឈើខ្លះគឺពិបាកកាប់មែនទែនតែម្ដងសាច់វិលសាច់អីចឹងគឺយើងពិបាកកាប់ខ្លាំងណាស់ចឹងហើយគឺទម្រាំតបាន1គីឡូ1គីឡូជូនបងប្អូនហ្នឹងគឺដាច់បាយដាច់ទឹកហើយនិយាយទៅពិបាកខ្លាំងមែនទែនតែម្ដងបងប្អូននេះខ្ញុំអ្នករនេះគឺពិបាកខ្លាំងមែនទែនតែម្ដងចឹងហើយតម្រាំរកបានជូនបងប្អូនគឺមិនងាយស្រួលទេចឹងហើយឥឡូវបន្ទាប់ពីយើងមកដល់ទីតាំងមកដល់អីហើយយើងក៏ចាប់ផ្ដើមដើររកបងប្អូននេះដើរតេស្តឈើសិនតើឈើណាមានសត្វភៀងដែលរស់នៅអញ្ចឹងគឺយើងបានកាប់វាបាទមានទេគឺយើងអត់កាប់ទេសម្រាប់ឈើគឺយើងរកឈើដែលពុកពុកងាប់ងាប់តាមទឹកយូរខែយូរឆ្នាំអីចឹងបងប្អូននេះគឺយើងកាប់តេស្តវាមើលសិនតើវាមានមានអញ្ចឹងណាពិសេសដើមឈើខ្លះវាមានដើមឈើខ្លះវាអត់មានអញ្ចឹងបងប្អូននេះចេះគឺពិបាករកមែនតើម្ដងឥឡូវអញ្ចឹងបើសិនជាបងប្អូនត្រូវការកំងសត្វភៀងឥឡូវគឺខ្ញុំលែងរកលក់ហើយគឺពិបាករកមែនតើបងប្អូននេះហើយអធិស្ឋានបងប្អូនខ្ញុំដឹងថាបងប្អូនចង់ហូបចង់សាកចង់អីចឹងណាតែខ្ញុំបានតែកាប់បានតែពេលថតពេលអីជូនបងប្អូនទេឥឡូវចឹងហើយបើសិនជាកាប់រកឲ្យបងប្អូនគឺអត់មានទេចឹងហើយមានតែកាប់ថតឲ្យបងប្អូនបានទស្សនាហើយក៏ហូបខ្លួនឯងថតឲ្យបងប្អូនបានមើលបានអីចឹងដែរចឹងហើយបើសិនជារកលក់រកអីឥឡូវគឺរកលែងបានបងប្អូននេះគឺវាអត់មានតែម្ដងគឺខ្ញុំវគ្គមុនគឺខ្ញុំដើររកអស់ហើយចឹងមានបងប្អូនគឺគាត់ទិញច្រើនវគ្គមុនចឹងហើយគឺខ្ញុំកាប់អស់ហើយចឹងហើយឥឡូវនេះគឺដល់យើងមានទូកមានអីជិះទៅក្រៅបងប្អូននេះចឹងហើយបានយើងអាចរកបានទៀតចឹងចាំមើលខ្ញុំសំលុយសំអីទិញទូកទិញអីបានជិះទៅក្រៅចឹងបានមានតែខ្ញុំប្រាប់បងប្អូនចឹងហើយឥឡូវនេះគឺខ្ញុំនៅតែក្នុងយេគឺប្រហែលជារកអត់បានទេដោយសារតែយើងពិបាករកមែនតើម្ដងហើយនេះគឺយើងប្រមូលផ្សំគ្នាប្រហែលគ្នាទ្រាំតែរកបាន1គីឡូជាងជូនបងប្អូនដែលគាត់បានកំងខ្ញុំយូរហើយចឹងហើយគឺថ្ងៃនេះគឺខ្ញុំចេញមករកឲ្យគាត់ដោយសារតែទឹកនេះចឹងបងប្អូនអរគ្នាចឹងហើយនេះដែរគឺជាសកម្មភាពដែលខ្ញុំកំពុងតែកាប់សត្វព្រៀងផងដែរគឺយើងកាប់វាទៅគឺមិនងាយស្រួលទេបងប្អូនមើលឈើទៅទ្រាំតែកាប់វាបានមួយថៅពីរថៅចុះទៅមុខហើយសាច់វាវិលទៀតបងប្អូនហើយគឺពិបាកមែនតើម្ដងចឹងហើយកាប់បានហើយយកវាចេញពីឈើហ្នឹងក៏ពិបាកទៀតយកមិនស្រួលមិនស្រួលហ្នឹងគឺដាច់ខ្ទេចខ្ទីអញ្ចឹងបងប្អូននេះចឹងគឺយើងថ្នមមែនតើម្ដងគឺថាប្រើកម្លាំងដៃយើងខ្លាំងតិចដាច់បាត់តែម្ដងចឹងគឺបើយើងចង់បានវែងវែងស្អាតស្អាតគឺមានតែថ្នមដៃហើយថ្នមខ្លះហ្នឹងក៏ដាច់ទៀតចឹងហើយគឺអូមិនងាយស្រួលទេបងប្អូននេះហើយបងប្អូនថាថ្លៃថាអីគេចុះបើសិនជាបងប្អូនមករកខ្លួនឯងផ្ទាល់ហ្មងបាទបងប្អូនដឹងចឹងណាចឹងហើយនេះដែរគឺជាសកម្មភាពខ្លះខ្លះដែលខ្ញុំចែកម្លែកអំពីការរកសត្វភៀងផងដែរចឹងហើយគឺវាមិនងាយស្រួលទេប៉ុន្មានទេបងប្អូននេះគឺពិបាកមែនតើតែម្ដងចឹងហើយបងប្អូនចង់មករកចង់មកអីអាចជូនបានមករកបានបើសិនជាបងប្អូនចង់ហូបគឺមកដល់កន្លែងហ្មងទៅគឺយើងពិបាករកមែនតើម្ដងគឺពិបាករកខ្លាំងចឹងហើយបងប្អូនចង់ហូបចង់អីគឺរកជូនបងប្អូនមកហូបតែមកហូបហ្នឹងឥឡូវគឺរកមិនចង់បានទេបងប្អូននេះគឺពិបាករកខ្លាំងមែនតើហើយតាំងពីព្រឹករហូតដល់ថ្ងៃស្មាននេះបងប្អូននេះគឺខ្ញុំទៅរកបាន6ខាំជាងចឹងហើយគឺពិបាកមែនតើម្ដងចឹងហើយគឺកាប់ឡើងបែកញើសក្លៀកបែកញើសអីគឺអត់ទាន់បានបាយទេបងប្អូននេះស្មាននេះហើយឥឡូវនេះយើងកាប់ទីតាំងនឹងរួចរាល់ហើយហើយយើងរកមួយមកសន្ធុះទៀតគឺវាអត់មានទេចឹងហើយគឺយើងមានតែទៅរកទីតាំងផ្សេងទៀតចឹងគឺយើងជិះម៉ូតូជិះអីទៅព្រៃមួយទៀតចឹងចឹងគឺមិនងាយស្រួលទេបងប្អូននេះសម្រាប់បាន1គីឡូ2គីឡូចឹងហើយឥឡូវនេះគឺយើងធ្វើដំណើរមកដល់ទីតាំងថ្មីហើយទីតាំងនេះគឺឃើញឈើគល់ឈើមួយហ្នឹង ក៏តេស្តវិសាមើលតេស្តវិសាមើលមានមួយបងប្អូននេះគឺធំមែនតើម្ដងចឹងហើយមួយនេះគឺធំធំខ្លាំងមែនតើម្ដងសឹងប៉ិនមេជើងបងប្អូនធំមែនតើម្ដងចឹងហើយគឺលក្ខណៈថាមកតំបន់នេះគឺក៏មិនសូវសម្បូរដែរចឹងហើយគឺខ្ញុំរយូរដែរបងប្អូនហើយនិយាយទៅតម្រាំដល់កាប់បាន1គីឡូជាងនេះគឺចូលខ្ទង់ម៉ោង4 4ថ្ងៃបងប្អូននេះហើយតាំងពីព្រឹកមកគឺហូបបាយបានតែពេលព្រឹកទេចឹងហើយពេលថ្ងៃពេលអីចឹងគឺយើងអត់តបានបាយអត់តបានអីទេអាសារថាសត្វភៀងគឺយើងប្រញាប់ផ្ញើប្រញាប់អីចឹងទៅយើងនៅធ្វើនៅអីទៀតចឹងហើយគឺយើងមិនអាចយូរបានទេចឹងហើយគឺយើងត្រូវធ្វើដាក់ផ្ញើកេះផ្ញើអីដាក់តាសេតកដើម្បីយើងផ្ញើទៅខេត្តទៅអីចឹងណាចឹងហើយគឺយើងធ្វើយូរបានទេចឹងហើយគឺស្រស់ស្រស់យើងធ្វើភ្លាមភ្លាមដើម្បីយកផ្ញើគាត់ផងដែរចឹងនេះដែរគឺជាសកម្មភាពបងប្អូននេះមើលទៅដឹងស្រាប់ហើយអាលាក់ផងទាញផងចឹងហើយគឺវាមិនងាយស្រួលទេហើយតម្រុំមកចិត្តមកផ្ទះវិញហ្នឹងក៏ជួបនឹងគល់មួយបងប្អូនគ្នាគឺសំណាងមែនតើតម្រងមកគល់នេះគឺគ្រប់ទឹកបងប្អូនគ្នាគឺធំធំហើយច្រើនមែនតើតម្រងចឹងហើយពេលដើររុកព្រៃមកទធូហ្នឹងក៏មកដល់ជួបមកគល់ដែលតាមទឹកនេះគឺយូរដែរបងប្អូននេះចឹងហើយមកតេស្តសាកមើលក៏មកតេស្តសាកមើលឃើញបងប្អូននេះគឺធំធំមែនតើម្ដងចឹងហើយគឺមកគល់នេះបានគ្រប់គីឡូជូនបងប្អូនដែរដោយសារថាបើសិនជាអត់បានមកគល់នេះទេប្រហែលជាបានថា7ខាំ8ខាំទេចឹងហើយគឺអូពិបាកមែនតើម្ដងគឺសុខចិត្តអត់បាយអត់ទឹកបងប្អូននេះដើម្បីមករកសត្វភៀងជូនបងប្អូនចឹងហើយគឺយើងអ្នកនេសាទអ្នកររលក់រអីចឹងទៅគឺមានតែប៉ុណ្្នឹងទេបងប្អូនពេលខ្លះមានបាយពេលខ្លះអត់បាយអត់ទឹកចឹងគឺពិបាកមែនតើម្ដងចឹងហើយនេះដែរគឺជាសកម្មភាពបងប្អូនមើលទៅគឺមិនងាយស្រួលទេប្រហែលទេហើយឈើចែកចែបងប្អូនស្មានស្មានថាស្រួលកាប់ស្រួលអីបងប្អូនគឺរឹងមែនតើម្ដងរឹងខ្លាំងណាស់បងប្អូនពីរបថៅ3បថៅមិនដឹងនៅណាទេចឹងបើសិនជាកម្លាំងយើងដល់ហើយបើសិនជាកម្លាំងយើងអត់ដល់ទេគឺយើងពិបាកកាប់ពិបាកអីមែនតើម្ដងចឹងហើយដោយសារតែមានបងប្អូនក៏កំងចឹងហើយគឺគាត់ចង់ហូបខ្លាំងមែនតើចឹងហើយក៏អត់ចង់រកដែរដោយសារតែយើងពិបាករកហើយពិបាកយកវាមែនតើចឹងដោយសារគាត់សនំពោខ្លាំងពេកគាត់ទឿនខ្លាំងពេកចឹងហើយក៏មករកឲ្យគាត់ទៅហើយមករកនេះគឺបងប្អូននឹងស្រាប់ហើយមករកតាំងពីព្រឹករហូតដល់ស្មាននេះគឺអត់តបានបាយអត់តបានទឹកចឹងហើយវីដេអូនេះគឺសកម្មមែនតើតែម្ដងចឹងហើយនេះគឺជាវីដេអូដែលពិបាកបំផុតសម្រាប់ខ្ញុំបងប្អូននេះចឹងឲ្យបងប្អូនមើលលេងកំសាន្តហ្នឹងទៅហើយបងប្អូនចង់ហូបចង់អីគឺអត់មានទេគឺខ្ញុំលែងរកលក់ឲ្យដូចខ្ញុំប្រាប់បងប្អូនពីបាត់ដំបងចឹងចឹងហើយគឺពិបាកមែនតើម្ដងហើយតម្រាំដែលយើងកាប់បានប៉ុណ្នេះគឺចំណាយពេលវេលាគឺយូរមែនតើម្ដងហើយបងប្អូនមើលទៅគឺធំធំល្អមែនតើម្ដងចឹងហើយបើយើងអត់បានមកគល់ហ្នឹងទេគឺមិនដឹងថារកគីឡូរកអីនៅណាទេគឺរកអត់បានតែម្ដងចឹងហើយសំណាងដែរបានមកគល់នេះដើរមកជួបចឹងហើយគឺបានធំធំមែនតើបងប្អូននេះចឹងហើយវីដេអូនេះគឺពិបាកមែនហើយនៅក្នុងព្រៃចាកនេះបងប្អូននេះអើយគឺសុចផងមូសផងគឺច្រើនមែនតើម្ដងគឺរួមឡើងខ្មៅពេញតែខ្លួនហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនអរនេះ។